វគ្គបណ្ដុះបណ្ដាលស្ដីពីពិការភាពក្នុងការងារសុវត្ថិភាពចរាចរណ៍ជូនដល់យុវជនកាកបាទក្រហមកម្ពុជាសិស្សវិទ្យាល័យទាចម្រិតចំនួន50នាក់ក្រោមការសម្របសម្រួលពីលោកស្រីលុយកូឡាបមន្ត្រីគម្រោងពិការភាពក្នុងការងារសុវត្ថិភាពចរាចរណ៍កាកបាទក្រហមកម្ពុជានិងបានការជួយឧបត្ថម្ភពីអង្គការ Life for the World ប្រចាំនៅកម្ពុជានិងវិស័យឯកជននាព្រឹកថ្ងៃទី11ខែកញ្ញាឆ្នាំ2019នៅវិទ្យាល័យទាចម្រិតលោកវ៉ាន់ហៀងនាយកប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់មានប្រសាសន៍ក្នុងពិធីបើកវគ្គនោះថាវគ្គបណ្ដុះបណ្ដាលនេះពិតជាមានសារៈសំខាន់សម្រាប់យុវជនកាកបាទក្រហមកម្ពុជានៃសិស្សវិទ្យាល័យទាចម្រិតទាំង50នាក់ដែលជាសាលារៀនតំបន់គោដៅនិងស្ថិតជាប់ផ្លូវជាតិលេខ5ដែលងាយប្រឈមបញ្ហាគ្រោះថ្នាក់ចរាចរណ៍វគ្គនេះផ្ដោតការយកចិត្តទុកដាក់ឲ្យដល់ក្មួយក្មួយជាយុវជនទទួលបាននូវចំណេះដឹងបន្ថែមទៀតពាក់ព័ន្ធទៅនឹងពិការភាពច្បាប់ចរាចរណ៍ផ្លូវគោកលើកកម្ពស់ការជួយសង្គ្រោះដល់ជនរងគ្រោះថ្នាក់ចរាចរណ៍ឲ្យបានទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពនិងរួមចំណែកកាត់បន្ថយអត្រាស្លាប់របួសពិការភាពនិងមិនឲ្យយុវជនពិការក្លាយជាជនរងគ្រោះជាលើកទី2ដោយសារតែគ្រោះថ្នាក់ចរាចរណ៍នោះទេទើបម្ចាស់ជំនួយដែលមានអង្គការ Life for the World ប្រចាំនៅកម្ពុជានិងវិស័យឯកជនបានរៀបចំវគ្គនេះឡើងក្នុងគោលបំណងពង្រឹងសមត្ថភាពយុវជនដើម្បីទទួលបាននូវជំនាញក្នុងការសម្របសម្រួលទំនាក់ទំនងនិងវិជ្ជាសង្គ្រោះបឋមយកទៅអនុវត្តនិងផ្សព្វផ្សាយបន្តនៅក្នុងសហគមន៍និងសាលារៀនអាចរួមចំណែកកាត់បន្ថយបានការស្លាប់របួសនិងពិការលោកបានលើកឡើងទៀតថាទាំងថ្នាក់ជាតិថ្នាក់ខេត្តជាពិសេសកាកបាទក្រហមកម្ពុជាដែលមានសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉េនីហ៊ុនសែនជាប្រធានតែងតែយកចិត្តទុកដាក់យ៉ាងខ្លាំងអំពីករណីគ្រោះថ្នាក់ចរាចរណ៍ដែលកើតមានឡើងជារៀងរាល់ថ្ងៃដោយសារកត្តាមនុស្សនិងសម្ភារៈដូច្នេះក្នុងនាមយើងជាអ្នកសម្របសម្រួលនិងមានវិជាសង្គ្រោះបឋមមានតួនាទីយ៉ាងសំខាន់ក្នុងការផ្សព្វផ្សាយអប់រំដល់អ្នកប្រើប្រាស់ទោចក្រយានយន្តរថយន្តគោរពច្បាប់ចរាចរណ៍និងបង្កើនការប្រុងប្រយ័ត្នពេលបើកបរនិងពាក់មួកសុវត្ថិភាពវគ្គបំពេញក្នុងរយៈពេល2ថ្ងៃនេះត្រូវបានមន្ត្រីសម្របសម្រួលមកពីកាកបាទក្រហមកម្ពុជាសហការជាមួយសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានលើកយកនូវប្រធានបទសំខាន់ៗដូចជាទូនីតិរបស់យុវជនច្បាប់ស្ដីពីកិច្ចការងារនិងលើកកម្ពស់សិទ្ធិជនពិការក្នុងការបង្កលក្ខណៈងាយស្រួលដល់ជនពិការបានទទួលសេវាសាធារណៈការរស់នៅការចិញ្ចឹមជីវិតនិងក៏បានធ្វើបទបង្ហាញស្ដីពីមូលដ្ឋានគ្រឹះសុវត្ថិភាពនិងភាពទូទៅនៃសុវត្ថិភាពចរាចរណ៍ផ្លូវគោកនិងបានផ្ដល់ជូននូវសម្ភារៈនិងសម្លៀកបំពាក់ចំនួន10កំភ្លេសម្រាប់ចែកជូនយុវជនពិការផងដែរ